នឈៀវបងណាលប្អូនឈៀវជាមួយនឹងលប្អូនខាងបងណាតែប៉ុន្តែការងារវាមានពិបាកញ៉ឹមការងារវាមិនចូលទាំងអស់ទេវាមានការងារខ្លះពិបាកការងារខ្លះស្រួលខ្លះពិបាកខ្លះតឹងខ្លះធ្ងន់ខ្លះធូរខ្លះស្រាលវាវាធម្មតាដូចខ្ញុំនៅស្រាប់ហើយ ការងារខ្លះស្រាលទេត្រូវការជំនាញអ្នកខ្លះត្រូវការកម្លាំងវាធម្មតាក៏តែគ្នាប៉ុណ្ណាហ្នឹងហើយវាមិនមែនសិតតែការងារខ្លះស្រួលអត់ទេឲ្យតែការងារមិនមែនស្រួលទាំងអស់ទេការងារខ្លះពិបាកប៉ុណ្ណាហ្នឹងហើយតែសំខាន់គឺការយើងចេះអត់ធ្មត់យើងចេះទ្រាំជាមួយការងារហ្នឹងប៉ុណ្ណាចេះតស៊ូជាមួយនឹងការងារនោះចេះស្រឡាញ់ជាមួយនឹងការងារនោះវាកើតឲ្យយើងនោះជាបុគ្គលមួយដែលក្លាយជាបុគ្គលមួយគំរូក្លាយជាធនធានមួយល្អប៉ុណ្ណាហ្នឹងហើយតែយើងខំប្រកបការងារតាមហ្នឹងទៅវាល្អប្រសើរតាមហ្នឹងទៅប៉ុណ្ណាហ្នឹងហើយបានលុយចាយបានអីចឹងទៅយើងប្រកបដោយការងារផ្សេងផ្សេងហ្នឹងប៉ុណ្ណាហ្នឹងហើយព្រោះហ្នឹងគឺអឺបងប្អូនប៉ុណ្ណាដកស្មៅបន្តិចប៉ុណ្ណាអូខាន់ដកយួរពោតាំងពីអឺនិយាយទៅពីរខែដែរពោខាន់ដកខំដកស្មៅខំធ្វើរបស់យូរប៉ុណ្ណាហ្នឹងហើយហ្នឹងគឺទៅលោកប្អូនតនេតនេពីការសិក្សារៀនសូត្រក៏បានដឹកនាំលោកប្អូនហ្នឹងមកជួយដកកូនឈើតិចមកម្នេះជាងតនេប៉ុណ្ណាអត់កណាបងនេះខាងនោះគឺកន្លោះហើយបងបូតាំងពីតូចដល់កន្លោះស្ដោប៉ុណ្ណាណៃប៉ុណ្ណាអូប៉ុណ្ណាណៃបងតែប៉ុណ្ណឹងបងដើមដើមយាងបងដើមយាងបងបង។